សូមបងប្អូនប្រុងប្រយ័តក្រមចៅធ្វើសកម្មភាពក្នុងចំណោមក្រុមមនុស្សដែលទៅគោរពព្រះអង្គវណ្ណវិស័យចន្ទមុនីកាន់តែច្រើនហើយនៅរសៀលថ្ងៃទី13ខែធ្នូឆ្នាំ2023វត្តមានបងប្អូនប្រជាពលរដ្ឋដែលជាអ្នកមានជំនឿលើព្រះអង្គវណ្ណវិស័យចន្ទមុនីបាននាំគ្នាទៅគោរពថ្វាយបង្គំយ៉ាងច្រើនក៏ក ចាប់ពីចំណុចផ្លូវជាតិលេខ4មុខសាឡាខំបាត់ត្រាំងរហូតដល់ទីតាំងផ្សារដែលជាកន្លែងព្រះអង្គវណ្ណវិស័យចន្ទៈមុនីនិមន្តមកទេសនាក្នុងកំឡុង month 2ឫសិលដែលស្ថិតនៅផ្សារសុវណ្ណគិរីបាត់ត្រាំងស្ថិតក្នុងភូមិពូធឿងខំបាត់ត្រាំងស្រុកប្រៃណប់ខេត្តប្រាសហនុពុតបរិស័ទដែលមកទីតាំងនេះក្រៅតែពីអ្នកស្កាត់មកជួបព្រះអង្គវណ្ណវិស័យចន្ទៈមុនីរាប់ម៉ឺនអ្នកហើយនោះក៏នៅមានក្រុមអាជីវករលក់ដូរទៀនធូប អាហានឹងគ្រឿងសការៈផ្សេងៗយ៉ាងច្រើនផងដែរប៉ុន្តែក្នុងនោះក៏មានក្រុមចោរឆក់ក្រុមចោរកាត់គ្រឿងអលង្ការរបស់ពុតបរិស័ទដែលនាំគ្នាចាប់អារម្មណ៍តែរឿងគ្រឿងដង្វាយទៅលឺព្រះអង្គវណ្ណវិស័យចន្ទមូនីផ្លេចគិតដល់ទ្រពសម្បត្តិនៅជាប់នឹងខ្លួនដែលត្រូវក្រុមចោរនឹងលួចបន្លំកាត់យកទៅអស់ជាច្រើនអ្នកខណៈដែលពុតបរិស័ទមួយចំនួនខ្វាយខ្វល់តែនឹងដបទឹកខ្សែគៀថានឹងគ្រឿងដង្វាយមួយចំនួនផ្សេងទៀត ដមិលលើថារងចាំព្រះអង្គវណ្ណវិស័យចន្ទៈមុនីបកផលិតឲ្យខ្ចូលមុនអកុំរបស់ព្រះអង្គហោះហើមកចំដោយពួកគេមានជំនឿយ៉ាងមុតមមថាខ្ចូលចេញពីផលិតរបស់ព្រះអង្គវណ្ណវិស័យចន្ទៈមុនីស័ក្តិសិទ្ធអាចជម្រះអអស់គ្រោះភ័យទាំងឡាយណាតែមនិកស្មានដល់ថាខ្ចូលពីផលិតនោះมันអាចជួយតុបស្កាត់សកម្មភាពចោទាំងនោះបានឡើយសូមបញ្ជាក់ថា ព្រះអង្គវណ្ណវិស័យចន្ទមុនីនិមន្តមកដល់មានមនុស្សមន ೀಯ មក២គ្រប់បੰดาភូមិស្រុកចិត្តឆ្ងាយនានាន้อมយកគ្រឿងដង្វាយសក្ការៈមួយចំនួនមកដង្ហែតាមដងផ្លូវឲ្យព្រះអង្គវណ្ណវិស័យចន្ទមុនីប្រោះព្រំដើម្បីន้อมយករបស់របរទាំងនោះទៅទុកប្រើប្រាស់ឲ្យមានលៀបមានសំណាងក៏ប៉ុន្តែក្រុមចៅបានចេញធ្វើសកម្មភាពលួចកាត់ខ្សែកោមាស ពីស្រីម្នាក់បានសម្្រាច់ដែលមានទំនុន 7G រួចរត់គេចខ្លួនដោយសវត្ថិភាពមិនត្រឹមតែប៉ុណ្ណោះចៅស្រីម្នាក់ទៀតបានព្យាយាមឆក់ខ្សែកខ្មេងប្រុសម្នាក់ទៀតតែសម្ងាងល្អມັນបានសម្្រាច់ត្រូវសមត្ថកិច្ចករបួចជាប់ធ្វើឲ្យមានការភ័យផ្អើលកើតឡើងតែម្ដងភ្លាមភ្លាមអាជ្ញាធរដែលនៅក្នុងសម្រប់សម្บูรณ์បានស្រែកប្រាប់តាមឧឃោសនៈសัพท์ឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នខ្ពស់ព្រោះយើងមិនអាចមើលឃើញថា នៅណាម៉ະម្នាក់ជាចៅបន្លំខ្លួននៅក្នុងចំណោមក្រុមមនុស្សរព័នរອບមើលអ្នកនោះឡើយដូចនេះមានតែគ្រប់គ្នាការពៀរត្របសម្បត្តិផ្ដលខ្លួនដោយខ្លួនឯងបណ្ណយ៉ាងណាជំវិញជំនឿរបស់ប្រជាពុតបរិស័ទលឺព្រះអង្គវណ្ណវិស័យចន្ទៈមូនីរហូតដល់ននគ្នាយកទឹករបស់របរប្រើប្រាស់រងចាំឲ្យលោកបកផលិតត្រូវហើយមានជំនឿសាសនាយ៉ាងណានោះអង្គភាព SBM News មិនហ៊ានអាចថាយ៉ាងណានោះទេ ស្រាច់តែលើបងប្អូនគិតពិចារណាតាមការគួរចោះក៏ប៉ុន្តែយ៉ាងហោចណាស់ក៏បងប្អូនត្រូវប្រុងប្រយ័ត្នទ្រពសម្បត្តិផ្ទាល់ខ្លួនឲ្យបានល្អជៀសវាងនៃការបាត់បង់ទ្រពសម្បត្តិរបស់បងប្អូនដែលខិតខំរកមកទាំងលំបាកត្រូវក្រុមចោលឆ្លៀតឱកាសលួចយកទៅបាត់អស់នោះគឺវាខាតបង់ទៅវិញទេហើយការជឿលើអ្វីមួយក៏ត្រូវគិតឲ្យបានល្អត្អានជាមុនសិនដែរជៀសវាងចាញ់បោកគេហើយទៅបស្ដាយក្រៅនោះវាមិនល្អទេ